មកបងប្អូនចូលចិតញ៉ាំ맘លហុងអេថ្ងៃនេះនឹងខ្ញុំនាំបងប្អូនពីវិធីធ្វើ맘លហុងងាយងាយចាលឿនលឿនញ៉ាំឆ្ងាញ់ទៀតចាបងប្អូនចង់ដឹងនឹងខ្ញុំធ្វើយ៉ាងណាខ្លះកុំភ្លេចតាមដានវីដេអូនេះទាំងអស់គ្នាតំបងគឺខ្ញុំមានលហុងមួយហើយលហុងនេះនៅប្រទេសស្វីសថ្លៃណាបងប្អូនមួយនេះគឺ10ហ្វ្រង់ជាង10ហ្វ្រង់ជាងស្មើ10រៀលជាងបងប្អូនមួយហ្នឹងហើយហាក់អត់ធំទេចាតូចល្មម តែយើងយកលហុងនឹងមកយើងជិតសបោជិតដេបានស្អាតលាងទឹកលាងអីចឹងទៅបងប្អូនចាហើយយើងឆ្កឹះក្របកោះវេបានស្អាតល្អណាចាបន្ទាប់ពីយើង hand sabo លាងទឹកឆ្កឹះក្របឆ្កឹះអីបានស្អាតល្អហើយយើងចាប់ដើម hand លហុងនឹងគឺជាចំណិតល្មមណាបងប្អូនកុំអោយស្ដាងខ្លាំងហើយក៏កុំអោយក្រាស់ខ្លាំងកាលណាក្រាស់ខ្លាំងពេកយើងយកទៅធ្វើម៉ាមលហុងទៅក៏អត់ឆ្ងាញ់ដែរស្ដាងពេកក៏អត់ឆ្ងាញ់ដែរនិយាយរួមទៅគឺមកល្មម ចា៎នាងខ្ញុំចាប់ផ្ដើមហាន់ហើយប៉ិនៗនឹងមកបងប្អូនបានហើយហើយចំពោះវិធីចិតវិញបងប្អូនអាចហាន់ផ្សេងពីខ្ញុំក៏បានដែរចាប៉នេះឯងនៅពេលដែលយើងហាន់រហុងនឹងហើយគឺយើងអត់យកតាហាថ្ងៃទេចាបងប្អូនមួយចំនួនគឺគាត់យករហុងតាហាថ្ងៃបើខ្ញុំវិញគឺដើម្បីឲ្យម៉ែរហុងរបស់យើងស្រួយឆ្ងាញ់គឺយើងមិនបាច់ហាថ្ងៃទេបងប្អូនចាធ្វើតាមវិធីនេះគឺឆ្ងាញ់និយាយទៅស្រួយហ្មងហ៎ ចា៎ហើយបន្តពីលហុងតើគឺនឹងខ្ញុំកោសក ErrorReport ដាក់ពីរបីចំណិតដែរបងប្អូនចា៎4 10តសៃចឹងទៅដើម្បីមើលទៅឃើញរំលេចពឃើញស្អាតចឹងណាចា៎បន្តពីនឹងមកគឺយើងដាក់អំបិលចំនួនមួយសប្រៀបបាយចា៎យើងបលាក់លហុងហ្នឹងចា៎យើងបាច់ច្វាច់តិចៗតិចៗទៅហើយទុកចោលមួយម៉ោងអីទៅបងប្អូនដើម្បីឲ្យចេញជាតិអំបិលចា៎ចេញជាតិទឹកចេញពីលហុងអីហ្នឹង ចតែយើងប្រឡាក់អំបិលបែបនេះគឺធ្វើឲ្យលហុងរបស់យើងហ្នឹងនិយាយទៅស្រួយឆ្ងាញ់ហ្មងណាចាបន្ទាប់ពីកន្លះម៉ោង1ម៉ោងក្រោយគឺលហុងរបស់យើងចេញជាតិទឹកហើយចាលើកគឺយើងត្រូវលាងសម្អាតដើម្បីឲ្យលហុងនោះវាអស់ជាតិអំបិលដើម្បីកុំឲ្យប្រៃ ចាស់យើងលាងសម្អាត៣៤ទឹកទៅបងប្អូនដើម្បីឲ្យអស់ជាតិអំបិលបន្ទាប់ពីយើងលាងសម្អាតរួចរាល់ហើយយើងដាក់កាត់ឆ្រាយហើយយើងស្រោចឲ្យស្រស់ទឹកណាចាយើងបាច់ហាយើងគាត់ថាស្រោចឲ្យស្រស់ទឹកទៅហើយបន្ទាប់ពីលហុងរបស់យើងស្រស់ទឹកហើយគឺយើងលាយគ្រឿងមានដូចជាខ្ញៃចាខ្ទឹមសម្ទេសឲ្យនឹងប្អ្អ ចិបប្អอกនេះគឺជាប្អอกក្ពឹសរបស់បងប្អូនចាបងប្អូននៅខ្មែរសមូប្អอกក្ពឹសហ្នឹងបងប្អូនដាក់មកខំពីខំ3 4ខំអីក៏បានដែរនឹងឲ្យដាក់ប្អอกរត់ទៅច្រានគឺរត់ទៅឆ្ងាញ់ហើយដោយសារតែប្អอกក្ពឹសនេះគឺមានរស់ជាតិឆ្ងាញ់ស្រាប់ដូច្នេះគឺខ្ញុំមិនអត់ថែមគ្រឿងក្រៅទេតែបើថាប្អอกក្ពឹសបងប្អូនរៀងស្ទើរអីគឺបងប្អូនអាចថែមស្កូបបីជែងឲ្យបានចាបើខ្ញុំខ្ញុំមិនបាច់ថែមទេប្អอกក្ពឹសនេះគឺឆ្ងាញ់ហ្មង ចាសនៅពេលដែលយើងលីគ្រឿងប៉ននេះឲ្យគឺរួយរាល់ល្មមបងប្អូនចាសយើងច្រកຕົកនៅក្នុងកឡຕົកនៅខាងក្រៅទូតក2ថ្ងៃអីទៅគឺបានញ៉ាំហើយចាសហើយនៅពេលដែលល្ងងយើងជូហើយគឺយើងយកຕົកក្នុងទូតកទៅដើម្បីកុំឲ្យវាជូរជ្រុលចាសអញ្ចឹងវិធីធ្វើគឺមានតែប៉ននេះទេបងប្អូនលីងាយស្រួលស្រួលលឿនណាស់អុយគាត់តា ប চ্চ ោរសលៃនឹងស្រោតទឹកបាត់ម្ដងទៀតចាចឹងមានតែប៉ុននេះទេបងប្អូនណាអរគុណដែលបានតាមដានទស្សនាវីដេអូនេះចាំជួបនឹងខ្ញុំនៅវីដេអូក្រោយៗអរគុណច្រើនជម្រាបលា